ស្រាថ្នាំខ្ញុំសិនអីមីង តែអាណាមីងពួកនឹងឯងអាចទៅយកពួកពួកនឹងឯងពេញកាននេះពួកមីស្រាសស្រាតណាំសម្ដែងបានណាតែយ៉ាងផ្ទះឡើយណាផ្ញើទុកសិនចាស់ ណែពីរក្បាលហែងមកទិញស្រាសថ្នាំឆ្នាំកូនអញឬក៏ហែងមកញ៉ាយកូនអញយកហែងមកលេបខៃផ្លែផ្កាយកូនអញមកម៉េះហែងឥឡូវអញសួរហែងហែងទិញស្រាថ្នាំឬក៏មិនទិញ បងបងមកជួយទិញស្រាថ្នាំអូនបន្តិចឯងបង ស្រាសនេះ មកបងមកស្រាថ្នាំអូនណាធានាថាឈ្ងុយឆ្ងាញ់តែម្ដងប្រយម៉ែអូនណាបាត់តដៃបងមកចូលទិញមកបងមកបងជួយទិញស្រាថ្នាំអូនទិញមកបងស្រាថ្នាំអូនណាមានទាំងស្រាសស្រាថ្នាំធានាថាម៉ាញ់ញ៉ាំឲ្យឈ្ងុយឆ្ងាញ់ណាបង មែនហើយបងបងស្រាអូនតែ1លីត្រ4000ទេ មែនហើយបងបងស្រាអូនណាទិញមួយថែមមួយបងជើញមកបង មែនហើយបងបងទិញ1លីត្រព្រីថើមួយបងបងមកចូលមកចូលមកលឿនលឿន មកបងបងចូលទិញមកបងណែពួកមីអូនមានអារម្មណ៍ថាស្ងាត់ហើយនេះយើងឈោហោឡើងមួយថ្ងៃហើយគ្មានពីណាគេជួយទិញកន្លះលីត្រសោះហេតោះឥឡូវយើងដាក់មួយឃ្លីបតោះ តោះរំលេងតោះ បាត់គេកំពុងល្បីដាក់មកដាក់មកដាក់ហ្នឹងឯងដាក់ហ្នឹងតោះយើងរត់ទាំងអស់គ្នាតោះតោះ1 2 3តោះអូយណែមើលអូស្អាតអត់ស្អាតអត់អើឥឡូវតផោះហ្មងជួយដល់តផោះអឺផោះហើយទៅអូយមីងមីងជួយទិញស្រាថ្នាំខ្ញុំសិនអីមីង តែអាណាមីងពួកនឹងឯងអាចទៅយកពួកពួកនឹងឯងពេញកាននេះ អឺមានណាមីងខ្ញុំគ្រាន់តែហៅមីងឯងឲ្យជួយទិញស្រាថ្នាំខ្ញុំតា មែន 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 ណាមីង អូយមកធ្វើខ្លួនដូចតារាហើយមកលក់ស្រាថ្នាំនេះហើយអត់មើលដបោតែខ្លួនឯងឡាធ្លុះធ្លាហើយនេះ ណែមីងបើមិនជួយទិញស្រាថ្នាំខ្ញុំទេមិនបាច់ចាំមកដៀបងប្អូនខ្ញុំកប់កប់មាត់ទេមីង ណែមីងខ្ញុំស្លៀកពាក់ស៊ីស៊ីបែបហ្នឹងទៅអីម្ញ៉ៃ ណែមីងបងប្អូនខ្ញុំពាក់ស៊ីស៊ីមែនតែទៅអីមីងឯងអត់មើលខ្លួនឯងទេ ពួកមីស្រាសស្រាតណាំសម្ដែងបានណាតែយ៉ាងផ្ទះឡើយណាផ្ញើទុកសិនចាស់ ណាមីងកុំភ្លេចមកយកផងមីង យីមីងនេះពងលក់ស្រាថ្នាំស្រាសមិនដាច់ផងមកដៀឯងកប់កប់មាត់ ណែលក់មិនដាច់សងស្រែលសក់កយមួយថ្ងៃនេះ មែននឹងបងលក់អត់ដាច់សោះ អើមែនតាចាំមើលតិចទៀតមើលគីឡូមានអីស្ទីវស្ទីវអីគេដើរមកកាត់នឹងអីចឹងណា មកបងប្រុសស្អាតហ៎ជួយទិញស្រាមកយើងពុំដាច់ បងបងអើយ បងបងជួយទិញស្រា1លីត្រ4000ទេបងបង1លីត្រ4000ទេទិញ1លីត្រព្រីថើមួយបង ណែណែណែអាសិតស្រាថ្នាំហ្នឹង1លីត្រ4000គេទិញ1លីត្រហើយគេថែមថែមមួយសើទៀតរណាបានណា អាតំណងទៅតំណង ទិញអត់ទិញអត់ អាហើយស្អាតស្អាតស្មើគ្នាទៀតវិញ អាដោះតែ3នោះទុកអញខាងនេះឲ្យយកណា ហេអាយុទាំងអស់នេះតោះឥឡូវរេងនេះមកតោះតោះ បងជួយទិញស្រាថ្នាំអូន1លីត្រមកបង មែននឹងបង មែននឹងបងជួយទិញស្រាអូន1លីត្រតែ4000ហើយព្រីថើមួយខ្សើទៀត ណែអូនប្រកាសអត់ថាស្រាហ្នឹងវាបងទិញ1លីត្រទៅខ្លួនឯងព្រីថើមកសើ បើសិនជា1លីត្រ2មួយសើមែនណាស្រាទាំងអស់ណាបងម៉ៅយកទាំងអស់ហ្មងមែនទេបងម៉ាក់ អឺយកទាំងអស់មកបាទ ម៉ែនឹងបងគ្រាន់តែថាបសងពួកអូនទៅខំមួយថ្ងៃត្រូវអីត្រូវអីអូនអូន អញ្ចឹងឲ្យបងថើបមួយសិនអញ្ចឹង អើយស្អាតស្អាតពុំម៉ាក់មិនម៉ាថ្ងៃហ្នឹងមិនទៅណានៅនឹងហ្មងអូ no អូនបើអញ្ចឹងបងសុំភ្លក់សិនបានអត់ លើកឡើង ភ្លក់បងភ្លក់ តោះពុំម៉ាក់ឲ្យភ្លក់មក អើយបងចាំពួកអូនជួលមួយអូនណាបង អាចុយអាមួកអីទៀតអាចុយអា ឆ្ងាញ់ហ៎បងឆ្ងាញ់ហ៎ អូឆ្ងាញ់ អូជីបនេះ ឆ្ងាញ់យ៉ាងឆ្ងាញ់ទៅហ្មង អែមអាពុំម៉ាក់អូនដាក់យកទាំងអស់មក យកយកទាំងអស់ដាក់ដាក់ដាក់ថងដាក់ទាំងអស់ហ្មងអើយពួកមីក្អូនអស់នេះហៅតែឯងមកមិនទាន់វាលក់ញ៉ែប្រុសឯងអស់លីងមើលប្រាប់ម៉ែឯង អូយអញរកស៊ីមលូស៊ីអីសិន ម៉ែម៉ែម៉ែមើលសិនមើល ហើយថៃថៃកូនទុតមកត្រង់ដូចកត្រាក់កត្រាក់មិនទេ ម៉ែឥឡូវខ្ញុំសួរម៉ែដូចឆោតនេះម៉ែឲ្យអូនទៅលក់ស្រាឬក៏ទៅតាក់ប្រុសលំពេញផ្លូវនោះចេះខ្មាស់គេគេមើលពេញភូមិមក អូយមែនមែនអីហើយចាំមើល បែបនោះ អញអញទៅដាក់ពួកមីងអចាស់ដៃម្ដងហឹម ចាំមកវិញពួកមីបងប្អូនអញ្ចឹងណាដល់វគ្គបងថាពួកអូនអូនឯងហើយឥឡូវណា យើពួកអាអូននេះមកទិញស្រាឬក៏មកញ៉ាយកូនអញហ្នឹងចាំមើលអញធ្វើឲ្យដឹងដៃម្ដងណា អឺអូនតបងណៃដូចគ្រើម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 មិនដឹងទេនេះ អាម៉ាន់អាម៉ាន់ម៉ែគេនេះម៉ែគេ ហើយចំណែនអញមែនម៉ែចំណែនអញមិនទៅថាខាងនោះទៅទុកអញនេះហួយអូនអូនឯងស្អាតខ្លាំងបងឃើញហើយបងចង់ទៅថើបអើយ នេះនេះម៉ែគេមកពីទាំងទាំងពីកានេះ អើយអញសិបប្រាប់ឯងដែរតែឯងនៅឡើយងក់ថើបនឹង អើយប្រាប់អញយូរហើយនេះ ប្រាប់ឯងហ្នឹង ណែពីរក្បាលហែងមកទិញស្រាសស្រាថ្នាំកូនអញឬក៏ហែងមកញ៉ាយកូនអញយកហែងមកលេបខៃផ្លែផ្កាអីកូនអញមកម៉េះហែងឥឡូវអញសួរហែងហែងទិញស្រាថ្នាំឬក៏មិនទិញ ខ្ញុំខ្ញុំមកទិញស្រាថ្នាំហ្នឹងហ្នឹងហើយមីងខ្ញុំមកទិញស្រាកូនមីងឯងហ៎ដល់ពេលជួបមីងឯងអញ្ចឹងទៅខ្ញុំលេងផឹកហ្មងលេងឃ្លានហ្មងស្រា យើអាពីរក្បាលគ្មានមកទិញមកអីសោះមកភ្លក់ស្រាថ្នាំអញអស់អាលីងអើយមីកូនហ្នឹងក៏អញ្ចឹងដែរឲ្យលក់លក់គ្មានបានមួយលីត្រសោះហើយឲ្យគេមកផឹកអស់អាលីងទៀតអើយអញចាំមើលណា